Hello ស្ដីអបរោ NRC ដែលកំពុងទៅតាមដានទស្សនាវីដេអូខ្ញុំបាទពួកនេះទាំងអស់គ្នាបាទ Nope ស្វាគមន៍អបរោសាជាថ្មីចូលមកកាន់ Channel ខ្ញុំបាទ KNKB Gaming ម្ដងទៀតអបរោអូខេបាទអបរោដែលមកថ្មីបាទមិនទាន់ចុច Subscribe នៅ Channel ខ្ញុំបាទបើពេញចិត្តវីដេអូនេះកុំភ្លេចជួយចុច Subscribe ដាក់រុកកណ្ដឹងម្នាក់មួយផងអបរោបាទអូខេដើម្បីទទួលបានវីដេអូថ្មីថ្មីពីខ្ញុំបាទជារៀងរាល់ថ្ងៃហើយគ្នានេះដែរគឺយើងមក Custom មួយ VS 1អបរោណោះហ្នឹងហើយអីមួយ VS 1ឬក៏មួយស្មារតីអបរោមួយស្មារតីអូខេប្របាទនិយាយលេងទៅហ្នឹងមួយស្មារតីមួយ VS 1គឺដូចតែគ្នាតែប្របាទអូខេហើយគឺខ្ញុំមកបាញ់មួយស្មារតីជាមួយនឹងបង KBKN Gaming អបរោហ្នឹងហើយអបរោប្រហែលជាស្គាល់គាត់បាទគាត់ថាកឡូពាក់ក្បាលគោអូខេក្បាលគោមិនមែនគោក្បាលគោសុតសុតទេណាប្របាទក្បាលគោនិយាយទៅរត់គោរត់បាញ់តែម្ដងអូខេអូ no ហើយនេះគឺខ្ញុំមកពាក់ក្បាល Hero X តែម្ដងប្របាទគឺថាគាត់ចង់ប៉ះជាមួយកឡូធំអញ្ចឹងណាគាត់ថាចង់ដឹងថាអារែងធំធំតារែងឯងមកមួយស្មៅអញ្ចឹងណាអូខេប្រយាយលេងហ្នឹងឯងតាមពិតទៅខ្ញុំអ្នកអំបួលគាត់ទេប្រគាត់ថាខ្ញុំតែទូសាប់ជាងឯងអញ្ចឹងគឺចង់សាកទឹកដៃមួយគាត់ទីប្រគាត់ថាខានសាកជាមួយគាត់ដូចជាយូរដែរទៅហើយហ្នឹងឯងហើយនេះដែរគឺខ្ញុំមកចង់សាកមួយស្មៅជាមួយនឹងគាត់បន្តិចប្រថាតើកឡូណាឈ្នះអញ្ចឹងណាអូខេបាទអូខេ No ហើយសម្រាប់អបរោអបរោមើលទៅហ្នឹងគឺថាសេវាខ្ញុំ server ដែរប្រហែលសេវា200យល់វាឡើងចុះឡើងចុះរហូតអបរោហើយពេលខ្ញុំលេងមិនតាន់បាញ់ custom គឺអត់អីទេតែដល់ពេលបាញ់ custom អបរោមើល200ជាង300 200ជាងរហូតខ្ញុំមកយល់ពីសេវាដែរប្រហែលឥឡូវខ្ញុំមកនិយាយការបាញ់រត់ការបាញ់ Prader មួយសិនបាទឥឡូវកន្លែងទៅនេះត្រូវមកស្នប់អី Amazon Prader បាទត្រូវការបាញ់មកស្នប់ទៀតអត់ត្រូវទេបាទឥឡូវចាំមកចេញមកកន្លែងនេះអូហូបាទពីស្នប់ប្របាទដាច់ស្អាតតែម្ដងបាទឥឡូវពីទល់នឹងមួយបាទទៅហើយប្រដៅបាទចាំមកខ្ញុំបិទគាត់ឬក៏គាត់បិទខ្ញុំមកប្របចាំទស្សនាដល់គ្នាហ្នឹងហើយហើយអបរោក៏ផ្លេចជួយចុចឡាចម្នាក់មួយទៅប្រដៅមានមតិអី comment comment ខាងក្រៅមួយអបរោ comment មួយគឺជាចុចឡាចមួយ comment មួយគឺជាទឹកចិត្តនៃអបរោដែល comment គេបែកក្បាលមួយស្អាតតែម្ដងបាទគឺអរគុណអបរោទាំងគ្នាសម្រាប់ការតាមដានវីដេអូខ្ញុំបាទសម្រាប់ការគាំទ្រ Channel ខ្ញុំបាទបាទទៅការបាញ់គាត់មួយទៀតហ្នឹងកន្លែងនេះបាញ់ខ្លួនមួយស្មប់អូ my god ប្រូហុយមួកតែម្ដងប្រូបាទហុយមួកចុកតែម្ដងបែកក្បាលខ្ទេចអត់តែដាច់ប្រូឥឡូវកន្លែងនេះយកទៅខ្ញុំបាញ់ដាក់តកអត់ចេញទេប្រូមើលនេះអូប្រូពិបាកបាញ់ខ្លាំងមែនទេបាទដាក់តកអត់ចង់ចេញទេអឺ slow ខ្លាំងមែនទេឥឡូវមកដាច់ឯងកន្លែងនេះយើងបាទតាំងតកដូចវាចេញអត់ទាន់មនុស្សហ៎ប្រូចេញអត់ទាន់យើងអញ្ចឹងណាឥឡូវធ្វើការរុំឈាមរុំអីសោះប្រូបំបាយតកភ្លាមភ្លាមតែម្ដងប្រាប្រាដើបបាទឥឡូវត្រូវមកស្នប់ទៀតបាត់ទៅហើយយូរទៅកាមេរ៉ាប្រូខ្លះគាត់ថារែងធំតរែងអញ្ចឹងណាតែបាញ់កើតបាញ់ដូចស្គួតអញ្ចឹងទៅប្រូហ្នឹងហើយអើការអូសរែងគឺផ្សេងប្រូហើយការបាញ់ custom ផ្សេងអញ្ចឹងណា custom ប្រូឲ្យ custom វាមានតកដាក់មិនចេះអស់អញ្ចឹងណាប្រូអូខេឯស្រាប់អូរ៉េងគឺយើងមកម្នាក់មកបែបអូខេឥឡូវកន្លែងដាច់ស្អាតបាត់ទៅហើយហើយសូមអបរោខមមិនដោយការលើកទឹកចិត្តគុំខមមិនបែបប្របាក់គ្នាអីអបរោខេបាទហើយវីដេអូមុនគឺខ្ញុំបានបាញ់ជាមួយគីឡូធំអញ្ចឹងណាហើយនេះគឺគាត់ចង់ប៉ះជាមួយគីឡូធំផងដែរបាទធំតរែងអបរោហ្នឹងឯងបាញ់ដូចឈួតទេប្រហ្នឹងបាទអូខេណាអូខេបាទបាញ់កន្លែងមកស្នប់ទៀតឥឡូវទៅកាប់ណោណាចេះប្រាដើបាទអីគឺខ្ញុំបាញ់ជាមួយបងប្រុសរបស់ខ្ញុំទេប្រូហ្នឹងតិចអបរោថាច្រឡំថាចំបង KB បង KB ហ្នឹងណាគេអីអីញ៉ៃអញ្ចឹងណាអូខេបាទហើយវានេះបង VF អូនប្រូអូខេបាទបាញ់ក្រែងស្នប់ក្លាយនេះមកស្នប់ទៀតចិត្តដាច់ប្រាដើបាទផៃគាត់នៅឈាមបន្តិចបន្តួចទេប្រូហើយសេវាខ្ញុំគឺថាពិបាកលេងខ្លាំងមែនទេប្រូហ្នឹងគឺ200រហូតបាទយល់តែប្រូបាញ់នេះអូគាត់បាទប៊ីដាច់ទេប្រូអត់ដាច់ទេដល់ក្លាយនេះរត់មកទៀតហើយប្រាដើបាទឥឡូវ3-1ប្រចាំមើលគាត់អាចទប់នឹងជាប់អត់ហ្នឹងគេកាប់បាញ់កលីមកស្នប់ទៀតយកទៅតកគឺយកដាក់លឿនដែរប្រក៏មិនតែវាលក្ខណៈថាស្វា slow ប្រអញ្ចឹងពិបាកខ្លាំងមែនទេដាក់ស្អិតអត់ចង់ចេញអញ្ចឹងណាគាត់កាប់បាញ់កលីស្នប់បាទរត់តាន់ប្រើដែរបាទកុំឲ្យបែកក្បាលខ្ទេចតែម្ដងឥឡូវទីការរត់មើលក្លាញ់ទៅនេះក្លាញ់ទៅនេះរត់មកប្រាដែរបាញ់កលីនេះស្នប់ទៀតអូហូបាទដាច់ស្អាតតែម្ដងបាទយើទៅគឺថាអត់សោះបាន handshot ប្រមាណទេប្រូគឺថាតែបានមកបាញ់ដាច់តែម្ដងបាទថាបាន handshot ក្បាលខ្លះៗទេវាមានដែរតែអត់សោះមានកន្លែង handshot ច្រើនអូខេប្រូឥឡូវទៅកាប់បាញ់កន្លែងស្នប់ទៀត
យើងទៅដាក់ទឹកកកពិបាកប្រយហ្នឹងពិបាកខ្លាំងមែនបាញ់ខ្លួននេះមកស្នប់ទៀតបាត់ហើយប្រាប់ដល់បាទឥឡូវចេញមកឥឡូវយើងធ្វើការបាញ់លោតបាញ់លោតសិនសិនទៅប្រយចាំមើលគាត់ចេញមកអូខេបាទហើយឥឡូវ4ទល់នឹង1បាត់ហើយប្រាប់ដល់ចាំមើលតើគាត់អាចទប់ទល់យើងបានដែរឬទេប្រយបើតើ3សើទៀតឈ្នះបាត់ហើយប្រយហ្នឹងឯងអូខេហើយគាត់បានចោចចាញ់ជាមួយខ្ញុំថាចាញ់ក៏ឈ្នះចាញ់កផុសឈ្នះកផុសអញ្ចឹងណាបងហ្នឹងឯងអូខេបាទអញ្ចឹងគឺខ្ញុំដាក់លក្ខខណ្ឌគ្នាហើយឲ្យទៅបីចាញ់ក៏ខ្ញុំផុសឈ្នះក៏ខ្ញុំផុសដែរអូខេឥឡូវទៅការមើលសិនឲ្យយ៉ាប់បានរត់ដល់នោះបាត់ទៅហើយយូរទៅគាត់ល្អខាងរត់ហ៎ប្រូគាត់រត់ហ៎និយាយខ្ញុំនិយាយប្រូនិយាយដុតតែម្ដងអូខេណូបដុតបបជេខ្ញុំងាប់អូខេឥឡូវការរត់មើលសិនប្រាដើបាទគាត់ណាណាចេះនេះប្រូបាទឥឡូវយើងនៅកន្លែងរត់រដូវគាត់បាទហ្នឹងឯងប្រូមកស្នប់បាត់ទៅហើយប្រាដើបាទនៅណោរាចិត្តបាញ់អត់ត្រូវទេយើទៅគឺរត់ស្រួលប្រូបាទយើទៅរត់កលិចកលិចស្រួលខ្លាំងមែនដាក់តកមួយភ្លាមភ្លាមទៅប្រាប់អីបាទឡើយកន្លែងនេះចិត្តដាច់ហើយយើងបាទនៅមកក្របទៀតហើយចិត្តដាច់ហើយប្រូលើនឹងណាចេះប្រាប់ដែរបាទចេញមកប្រាប់ដែរកលិចនេះបាញ់អត់ត្រូវទេប្រូវ៉ាវគាត់គាត់រត់កិច្ចល្អប្រូដាច់ស្អាតបាត់ហើយបាទអូខេប្រូឥឡូវ2ទល់នឹង4បាត់ទៅហើយឥឡូវយើងមកបន្តការបាញ់ផងយើងទៀតប្រូលោកខ្លាំងបាញ់បាទច្រឡំ2គ្រាប់និយាយតែគឺឲ្យតែបាញ់ជាប់ជាប់គ្នាពីរគ្រាប់ដឹងតែភ័យប្រហ្នឹងឯងគឺលេងយ៉ាគ្នាថាមួយគ្រាប់មួយគ្រាប់អញ្ចឹងណាបាទគឺសាក់ទឹកដៃហែនសតអូខេអញ្ចឹងគឺលេងបាញ់តែមួយគ្រាប់មួយគ្រាប់ទេប្រហ៎កាក់បាញ់គ្នាមកស្នប់ឥឡូវគាត់ត្រូវមួយគ្រាប់ទៀតប្រហ៎យើងធ្វើការមើលមួយមួយសិនលោកណាចេះប្រហ៎គាត់ទៅណាបាត់ហើយទៅណាបាត់ហើយប្រាប់ដើមនេះចេញមកប្រហ៎បាទយូរខ្ញុំសវាខ្ញុំអត់យល់តែម្ដងប្រូដឹងថាវាកើតអីដែរ slow ខ្លាំងមែនតើឥឡូវធ្វើការមើលមួយសិនប្រូបាទវើងអស់បាត់ទៅហើយហ្នឹងឯងនេះប្រូបាញ់ខ្លួនខ្ញុំស្អប់ទៀតចិត្តដាច់គាត់ហើយប្រូបាទលោកខ្លួននេះមកស្នប់អត់ត្រូវទេឥឡូវ4 2ប្រូចាំមើលគាត់អាចទប់ទល់យើងបានដែរឬទេប្រូបាទខ្លាចទៅនេះសិនចេញមកប្រាក់ដើមបាទបាញ់អត់ត្រូវក្បាលទេប្រូឥឡូវរត់ឆ្វែលគ្នាទៅមកទៅមកហ្នឹងប្រហ៎តោះបានបានបាញ់ត្រូវទេឥឡូវខ្លះនេះមកស្នប់អត់បាយក្បាលទេប្រហ៎ឥឡូវខ្លះជិតមកបាទមកស្នប់ដាច់ស្អាតទៀតបាត់ទៅហើយប្រាប់ដែរបាទឥឡូវ5ទល់2បាត់ទៅហើយប្រហ៎បាទចាំមើលគាត់អាចទប់ទល់បានដែរទេប្រហ៎បាទប្រហែលជាខ្ញុំតឲ្យ2ហ្នឹងឯងប្រហ៎វ័យសតយណាគាត់នឹងបាយក្បាលមួយទៀតបាត់ទៅហើយប្រាប់ដែរបាទវ៉ាវក្លោហែនសតប្រហ៎បាទឥឡូវប្រហ៎ KNKB Gaming យើងហ្នឹងឥឡូវធម្មតាទេប្រហ៎បាទនិយាយលេងរញ៉េលេងខ្មោចអោយទៅបាទអូខេឥឡូវខ្លាញ់ទៅនេះបាញ់មកស្នប់សិនប្រហ៎បាទ6 2បាត់ហើយហ្នឹងឯងសើហ្នឹងផាយើងឈ្នះហើយប្រហ៎បាទផាយើងឈ្នះឬក៏មិនឈ្នះអបរចាំទស្សនាដល់ចប់ទាំងអស់គ្នាហ្នឹងឯងឥឡូវខ្លាញ់ទៅនេះធ្វើការបាញ់គាត់មកស្នប់ទៀតប្រហ៎បាទចេញមកខ្លាញ់នេះអត់ត្រូវទេឥឡូវធ្វើការមើលមួយមួយសិនប្រហ៎បាទតាំងតកភ្លាមភ្លាមសិនឥឡូវតាតូនណាឲ្យប្រាក់ដើបាទខ្លាញ់ទៅនេះបាទអត់ចេញក្របបាញ់អត់ចេញក្របបាទឥឡូវខ្លាញ់ទៅនេះនៅណាចេះប្រាប់ដែរបាទត្រូវមកស្នប់ផ្ទះយើងវិញប្រូបាទបាយបាទអូខេប្រូ6ទល់នឹង3បាត់ទៅហើយហ្នឹងអូខេបាទឥឡូវទៅកាប់បាញ់កាត់ភ្លើងពីចង្ហាយទៅម្ដងបាទអត់រត់ចូលចិត្តទេអត់បាញ់ចូលចិត្តទេបាទបាញ់ពីចង្ហាយបាញ់ពីចង្ហាយបាទស៊ី62 62ដាច់ឡងបាទគេថាអត់បាញ់ចូលក្បាលទេបាញ់ទៅតែខ្លួនទេប្រូអត់យល់ពីសេវាទេប្រូវ៉ាគឺថាកាំងតកអត់ចង់ចេញប្រូវ៉ាអត់យល់តែម្ដងបាទគាត់ទៅការរំឈាមមួយសិនប្រូនេះបាទរត់មកឲ្យបាញ់អត់ត្រូវទេយាយគាត់រត់ប្រវល់ប្រូបាយក្បាលហ៎បាទរត់ដោតប្រូវ៉ាកុំឲ្យបាយក្បាលខ្ទេចតែម្ដងអូខេអប្រូមើលតកខ្ញុំបាទគឺថាដាក់យទៅពិបាកខ្លាំងមែនទែនប្រាដឺឥឡូវគាត់តាបាញ់ខ្លួននេះសិនទៅណាបាត់ទៅហើយប្រាដឺអត់កាមើលមួយសិនប្រាប់បាញ់កន្លែងសិនតាំងតកភ្លាមភ្លាមសិនប្រាប់ដែរបាទចេញមកកន្លែងនេះបាទដាច់ស្អាតតែប្រងអូខេប្រាប់ឡើយ4ទល់6បាត់ទៅហើយហ្នឹងហើយចាំមើលយើងអាចយកឈ្នះគាត់បានឬទេប្រាប់បាទឥឡូវកន្លែងនេះអូហូបាទត្រូវមកស្នប់ទៀតបាត់ទៅហើយប្រាប់ដែរចេញមកមួយស្មាបាទចេញមកមួយស្មានិយាយទៅបាញ់ស្អិតស្អិតប្រហ៎ហ្នឹងគឺថាខ្ញុំអត់ទាន់សមដៃសម background បាញ់ឲ្យខ្ញុំដោយសារតែវាមានកន្លែង trace setting ថ្មីអូខេឥឡូវទៅកាត់តាំងតកមកសិនប្រាដឺ
ើយវីដេអូគឺអត់មានឡាយតែមានអីសោះប្រូអើយហ្នឹងឯងអត់មាន view យទៅ set ខ្លាំងមែនតើប្រាដឺហ្នឹងឯងគឺបាត់អ្នកមើលបាត់អ្នក comment បាត់អ្នក like យទៅបាត់មកចប់តែម្ដងគាត់ comment គាត់អីចឹងទៅអូខេហ្នឹងឯងអរគុណអបរខ្លាំងមែនតើឥឡូវយើងឈឺជាស្រើផ្ដាច់ព្រាត់ហើយប្របើមិនយើងឈ្នះបាទតែបើអត់ទេអាហ្នឹងយើងក៏តតាំងតទល់ជាមួយនឹងគ្នាទៀតអូខេឥឡូវ6ទល់នឹង4បាត់ហើយប្របស្កាប់បាញ់មិនសិនបាទបាញ់បាទគាត់មានរ៉ូណាល់ដូប្រូឥឡូវយើងនៅមកក្នុងរ៉ូណាល់ដូគាត់វិញបាទគាត់ធ្វើអីយកកាលគេកាប់បាញ់សិនបាទពី6ប្របាស៊ីមកស្នប់បាត់ទៅហើយហ្នឹងឯងឥឡូវទៅកាលោតបាញ់កន្លែងមិនសិនឡូតបាញ់កន្លែងនេះសិនលោតបាញ់បាទអត់ចេញក្របទេប្រូគឺថាអស់ក្របអត់យល់ទេម្ដងបាទអត់ទៅកាប់បាញ់កន្លែងនេះមិនសិនសិនឡូតចេញមកប្រាត់អើបាទអត់បាយក្បាលទេប្រូបាទត្រូវតែខ្លួននេះទៅត្រូវតែជើងអូខេតាំងកកបួយភ្លាមភ្លាមសិនប្រាត់ទៅបាទចេញមកកន្លែងនេះដាច់ស្អាតតែម្ដងបាទអូខេប្រូទៅគ្នាបាទវីដេអូនេះគឺយើងជំនះបានជីជីហ្នឹងហើយអរគុណអបរត់អស់គ្នាខ្លាំងមែនទែនប្រាប់ការតាមជំនះអូននេះជួបគ្នានៅវីដេអូក្រោយសារជាថ្មីបាយបាយ